ទ <Sit'd> you in ្រង់ជាសមាជិកទីគ្រប់បន្តមកចាប់អារម្មណ៍ជាមួយនគរបាលមានអន្តរជាតិថ្មីមួយដែលពាក់ព័ន្ធទៅនឹងការបោះឆ្នោតសភានៅក្នុងប្រទេសកាណាដាដោយគណៈបក Liberal Party របស់លោក Justin Trudeau ទទួលបានជ័យជំនះក្នុងការបោះឆ្នោតសភាកាណាដាគណៈដែលលោកបានបង្កើតរដ្ឋាភិបាលថ្មីក្នុងពេលឆាប់ឆាប់នេះនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន AFP នៅថ្ងៃទី21ខែកញ្ញាឆ្នាំ2021 Trudeau CBC របស់ប្រទេសកាណាដាបារីការថាគណៈបកសេរីនិយម Liberal Party របស់នាយករដ្ឋមន្ត្រីលោក Justin Trudeau បានទទួលច័យចំនួននៅក្នុងការបោះឆ្នោតសាភីហើយលោកនឹងបង្ការរដ្ឋាភិបាលថ្មីឆាប់ឆាប់នេះនេះបើតាមការជិមផ្សាយដែលទីភ្ញាក់ងារព័ត៌មាន RIP នៅថ្ងៃអង្គារទី21ខែកញ្ញាឆ្នាំ2021បើតាម Trudeau CBC គណៈបក Liberal Party របស់លោក Justin Trudeau កំពុងនាំមុខដោយទទួលបាន139សម្លេង ចំណំនោមអាសនៈសភាសរុប338កៅអីប៉ុន្តែភ្លាមៗគេមិនទាន់អាចបញ្ជាក់ថាគណៈបកកណ្ដាលអំណាចនេះទទួលបានសម្លេងភៀកច្រើនឬភៀកតិចនោះទេគណៈបតាមន្ត្រីកាណាដាលទ្ធផលបោះឆ្នោតមិនទាន់ចេញផ្សាយទាំងស្រុងនៅឡើយទេដោយនៅសាលការរួបសញ្ញលឹកឆ្នោតបោះតាមប្រិយសេនីរួបមើលសញ្ញលឹកទៀតនៅមិនទាន់របអស់លទ្ធផលផ្លូវការតំណងជិះអាចនឹងត្រូវចេញផ្សាយនៅថ្ងៃអង្គារសប្ដាហ៍នេះម៉ោងនៅកាណាដាកម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលឿន២អាហារ